ខែមិថុនាត្រូវនៅខែមមីគឺចាប់ផ្ដើមពីថ្ងៃទី5មិថុនាម៉ោង 14:27 នាទីរហូតដល់ថ្ងៃទី7កក្កដាម៉ោង 0:41 នាទីឆ្នាំរការិស័យស្រុតចុះរកានៅក្នុងខែមមីហ្នឹងគឺមានរឿងស្មុគស្មាញច្រើនមានកង្វល់ក្នុងចិត្តច្រើនដោយសារតែរកាហ្នឹងក៏ឆុងដែរឆុងដាក់ទោសខ្លួនឯងខែមមីនឹងផងដែររកាក៏មានកង្វល់ច្រើនទៅលើកង្វះខាតខាងហិរញ្ញវត្ថុរកាក៏មានអ្នកស្រឡាញ់ចូលចិត្តច្រើននៅទីកន្លែងធ្វើការផងដែររកាជាមនុស្សមានចិត្តរឹងមាំមានកិត្តិយសមានការតាំងចិត្តខ្ពស់មានសម្រស់មានមន្តស្នេហ៍គួរជាទីទាក់ទាញខែមមីនឹងរកាក៏មានអ្នកតាមស្រឡាញ់ដែរមានមន្តតែច្រើនពេកក៏ត្រូវប្រយ័ត្នការបាក់បែកជាមួយគូក្រងដែរដោយសារតែភ្លើងប្រច័ណ្ឌអញ្ចឹងរកាឲ្យប្រយ័ត្នហើយបែកឆ្ងាយពីក្រុមគ្រួសារដោយសារតែការរកាំរកោះគ្នាព្រោះតែការប្រច័ណ្ឌនៅទឹះពីយប់ហើយនឹងអត់ដបាយរកាហ្នឹងមានអ្នកស្រឡាញ់ច្រើនផងហើយរកាមានផ្លែហាត្រីកោនអញ្ចឹងហើយកុំចិត្តទន់រកាអាចនឹងចាញ់បោកស្នែថ្មីដែលជាស្នែចូលមកដើម្បីបោកបញ្ឆោតធ្វើឲ្យការងាររបស់ខ្លួនឯងនឹងឯងរកម្មរកោះអន់ថយការងាររបស់ខ្លួនឯងនឹងឯងវាចុះខ្សោយវាធ្លាក់ចុះត្រូវប្រយ័ត្នឆុងជាមួយថោះផងដែរគណៈប៉ះមនុស្សឆ្នាំថោះអញ្ចឹងការងាររបស់រកានឹងធ្លាក់ចុះខ្សោយហើយចុះអន់ថយហើយអាចនឹងបាត់បង់ការងារអញ្ចឹងរកាក៏ត្រូវប្រយ័ត្នចំណុចនឹងដែរហើយប្រយ័ត្នចាញ់លបួងមនុស្សវ័យចំណាស់ដោយសារតែខ្លួនឯងនឹងឯងវាមានមន្តស្នេហ៍ខ្លាំងពេកអញ្ចឹងចាស់ទុំនឹងឯងនឹងធ្វើការបោកបញ្ឆោតដើម្បីឲ្យរកានឹងឯងទទួលយកគូក្រងគូសកណារកាសម្រាប់ចាត់មើលនៅខែមមីហ្នឹង